សស្ដីលោកអ្នកស្ដាប់ជាទីមេត្រីនៅសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះរាមាធិបតីពញានូនិងព្រះបទុមរាជាអង្គនុនរាជព្រះរាមាធិបតីពញានូឆ្នាំ1635ដល់ឆ្នាំ1639ក្រោយពីទ័ពរបស់មហាឧបយោរាជព្រះឧទ័យបានធ្វើគុតព្រះរាជសម្ភារពញាតោហើយព្រះឧទ័យនិងនាម៉ឺនសពមុខមន្ត្រីក៏ថ្វាយរាជសម្បត្តិទៅឲ្យព្រះអនុជរបស់ព្រះរាជសម្ភារព្រះនាមពញានូឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានៅក្នុងរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្គការព្រះរាជារាមាធិបតីនៅក្នុងរាជព្រះរាជារាមាធិបតីពញានូនេះនៅឆ្នាំ1638មានការបះបោរមួយយ៉ាងធំដែលដឹកនាំដោយអ្នកសិល2នាក់ឈ្មោះពេជ្រនិងរតនៅភូមិរលាំងគ្រឿលដែលបានប្រកាសខ្លួនជាស្ដេចបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីដំបូងចលនាបះបោរនេះបានទទួលជោគជ័យដ៏ធំធេងលើកម្លាំងទ័ពព្រះរាជាតែទីបំផុតអ្នកសិលទាំងពីរនាក់ត្រូវចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបង់ឯឯកសារខ្លះថាអ្នកដឹកនាំចលនាបះបោរនោះជាជនជាតិឥណ្ឌាទៅវិញមួយចំណែកទៀតឯកសារខ្លះទៀតបានរៀបរាប់ថានៅខាងដើមរាជរបស់ព្រះអង្គឆ្នាំ1635ពួកហូឡង់បានចាប់យកសំពៅរបស់ខ្មែរដែលផ្ទុកពេញដោយទំនិញក្នុងដែនទឹកម៉ាកាសាព្រះរាមាធិបតីពញានូទ្រង់បានតវ៉ាហើយពួកហូឡង់ក៏បានដោះលែងសំពៅនោះមកវិញនៅឆ្នាំបន្ទាប់មកកប៉ាល់ហូឡង់2គ្រឿងមកពីក្រុងប៉ាតាវីយ៉ាគឺក្រុងចាកាតាសព្វថ្ងៃបាននាំសម្បុត្រពីលោកទេសាភិបាលស្នើលក់កាំភ្លើងធំឲ្យខ្មែរកប៉ាល់មួយគ្រឿងបានត្រូវគ្រឿងជាប់នៅលើខ្សាច់ត្រង់មាត់ពាមទន្លេមេគង្គព្រះរាជាទ្រង់បញ្ជាឲ្យរឹបអូសយកកាំភ្លើងធំ30ដើមនិងស្ពាន់500ហាបពីកប៉ាល់នោះឆ្នាំ1637លោកទេសាភិបាលហូឡង់បានបញ្ជូនឈ្មួញឈ្មោះ Hendrik Hagenha ជាមួយកប៉ាល់4គ្រឿងទៀតមកក្នុងឋានៈជាទូតដើម្បីផ្សះផ្សាវិវាទខាងលើនេះទៀតផងចំណែកខាងព្រះរាជពង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថាឆ្នាំ1638ព្រះរាមាធិបតីពញានូបានទ្រង់ទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាណាមក្រុងវេបានខ្ចីដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល5ឆ្នាំនោះមកវិញប៉ុន្តែត្រូវព្រះអង្គចៅក្សត្រីបុត្រីស្ដេចយួនជាអតីតអគ្គមហេសីព្រះជ័យជេស្តាដែលពេលនោះបានឡើងងារជាព្រះទាវធីតាមហារាជិនីយកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់សូមអង្វរខ្ចីដីបន្តទៅមុខមួយរយៈទៀតសិនព្រះរាមាធិបតីពញានូសោយរាជដល់ឆ្នាំ1639ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅឯអធិធិធរបស់ព្រះអង្គត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រឹងលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះដែររាជព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ឆ្នាំ1639ដល់ឆ្នាំ1641ក្រោយពីព្រះរាមាធិបតីពញានូជាអនុជបង្កើតរបស់ព្រះរាជសម្ភារប្រឈួនហើយសុគតទៅព្រះឧទ័យជាមាព្រមទាំងនាម៉ឺនសពមុខមន្ត្រីក៏លើកព្រះអង្គនុនដែលជាព្រះរាជបុត្រច្បងរបស់ព្រះឧទ័យមហាឧបយោរាជឲ្យឡើងសោយរាជស្នងព្រះជេដ្ឋាអាយកោមួយបងជីដូនមួយនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្គការព្រះបទុមបរមរាជាធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាអង្គនុនទី1ព្រះបទុមរាជាអង្គនុននេះទ្រង់លើកក្សត្រីទេពបញ្ជរជាព្រះរាជបុត្រីព្រះជ័យជេស្តាឬជ័យជេដ្ឋាទី2ដែលត្រូវជាអនុជរួមបិតានិងព្រះរាជសម្ភារព្រមទាំងព្រះអង្គនូនិងព្រះអង្គច័ន្ទជាអគ្គមហេសីដោយថ្វាយព្រះនាមជាព្រះវីរក្សត្រីស្រីចក្រពត្តិរាជហើយទ្រង់មានបុត្រមួយព្រះអង្គព្រះនាមជ័យជេតប៉ុន្តែព្រះបទុមរាជាព្រះអង្គនុនបុត្ររបស់ព្រះឧទ័យមហាឧបយោរាជនេះសោយរាជមិនបានយូរប៉ុន្មានឡើយ
ព្រោះព្រះពញាច័ន្ទដែលជាប្អូនបង្កើតរបស់ព្រះរាជសម្ភារពញាតោនិងព្រះរាមាធិបតីពញានូនោះទ្រង់អអន់ព្រះទេហើយនឹកគិតថារាជសម្បត្តិនេះត្រូវតែបានមកព្រះអង្គដែលជាក្រសែខាងក្សត្រសោយរាជមិនត្រូវបានទៅព្រះអង្គនុនជាខ្សែឧបយោរាជឡើយគិតដូច្នោះហើយចៅពញាច័ន្ទក៏បញ្ចុះបញ្ចូលមេទ័ពជំនិតរបស់ព្រះអង្គ4នាក់ដែលសុទ្ធតែធ្លាប់មានថ្វីដៃក្នុងសង្គ្រាមបង្ក្រាបអ្នកសិលបលាំងពេជ្របលាំងរតពីរាជមុននោះឲ្យចែកផ្លូវគ្នានាំសេនាទាហានចូលវាយលុកទាំងព្រះមហាឧបយោរាជព្រះអូទ័យនិងព្រះបទុមរាជាអង្គនុនជាស្ដេចសោយរាជក្នុងអត្រាស្ងាត់ព្រមគ្នាទីបំផុតចៅពញាច័ន្ទក៏ធ្វើគុតព្រះអូទ័យជាមានិងព្រះបរមរាជាអង្គនុនបានតាមបំណងមែនព្រះអធិធិធរបស់ក្សត្រទាំងពីរគឺព្រះអូទ័យនិងព្រះបទុមរាជាអង្គនុននេះក្រោយមកត្រូវគេបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរចំណែកខាងព្រះរាជបុត្រា3ព្រះអង្គទៀតរបស់ព្រះមហាឧបយោរាជអូទ័យនោះគឺព្រះអង្គអឹមបានរត់ទៅជ្រកជាមួយព្រះមាតាព្រះអង្គច័ន្ទដែលបានធ្វើគុតព្រះបិតារបស់ខ្លួនឯព្រះពញាសូរនិងពញាតន់ទ្រង់យាងដោះព្រះអង្គទៅពួនជាមួយព្រះទាវធីតាមហារាជនីអង្គជើព្រះបទុមរាជាអង្គនុននេះទ្រង់សោយរាជពីឆ្នាំ1639ហើយទ្រង់សោយទីវង្គតនៅឆ្នាំ1641នៃគ្រិស្តសករាជនៅរាជធានីឧដុង្គមានជ័យលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបាទរាមាធិបតីពញានូនិងព្រះបទុមរាជាអង្គនុននៅសប្តាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះរាមាធិបតីពញានូនិងព្រះបទុមរាជាអង្គនុនរាជព្រះរាមាធិបតីពញានូឆ្នាំ1635ដល់ឆ្នាំ1639ក្រោយពីទ័ពរបស់មហាឧបយោរាជព្រះឧទ័យបានធ្វើគុតព្រះរាជសម្ភារពញាតោហើយព្រះឧទ័យនិងនាម៉ឺនសពមុខមន្ត្រីក៏ថ្វាយរាជសម្បត្តិទៅឲ្យព្រះអនុជរបស់ព្រះរាជសម្ភារព្រះនាមពញានូឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានៅក្នុងរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្ការព្រះរាជារាមាធិបតីនៅក្នុងរាជព្រះរាជារាមាធិបតីពញានូនេះនៅឆ្នាំ1638មានការបះបោរមួយយ៉ាងធំដែលដឹកនាំដោយអ្នកសិល2នាក់ឈ្មោះពេជ្រនិងរតនៅភូមិរលាំងគ្រឿលដែលបានប្រកាសខ្លួនជាស្ដេចបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីដំបូងចលនាបះបោរនេះបានទទួលជោគជ័យដ៏ធំធេងលើកម្លាំងទ័ពព្រះរាជាតែទីបំផុតអ្នកសិលទាំងពីរនាក់ត្រូវចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបង់ឯកសារខ្លះថាអ្នកដឹកនាំចលនាបះបោរនោះជាជនជាតិឥណ្ឌាទៅវិញមួយចំណែកទៀតឯកសារខ្លះទៀតបានរៀបរាប់ថានៅខាងដើមរាជរបស់ព្រះអង្គឆ្នាំ1635ពួកហូឡង់បានចាប់យកសំពៅរបស់ខ្មែរដែលផ្ទុកពេញដោយទំនិញក្នុងដែនទឹកម៉ាកាសាព្រះរាមាធិបតីពញានូទ្រង់បានតវ៉ាហើយពួកហូឡង់ក៏បានដោះលែងសំពៅនោះមកវិញនៅឆ្នាំបន្ទាប់មកកប៉ាល់ហូឡង់2គ្រឿងមកពីក្រុងប៉ាតាវីយ៉ាគឺក្រុងចាកាតាសព្វថ្ងៃបាននាំសម្បត្តិពីលោកទេសាភិបាលស្នើលក់កាំភ្លើងធំឲ្យខ្មែរកប៉ាល់មួយគ្រឿងបានត្រូវគ្រឿងជាប់នៅលើខ្សាច់ត្រង់មាត់ពាមទន្លេមេគង្គព្រះរាជាទ្រង់បញ្ជាឲ្យរឹបអូសយកកាំភ្លើងធំ30ដើមនិងស្ពាន់500ហាបពីកប៉ាល់នោះឆ្នាំ1637
លោកទេសភិបាលហូឡង់បានបញ្ជូនឈ្មួញឈ្មោះ Hendrik Hagenha ជាមួយកប៉ាល់4គ្រឿងទៀតមកក្នុងឋានៈជាទូតដើម្បីផ្សះផ្សាវិវាទខាងលើនេះទៀតផងចំណែកខាងព្រះរាជពង្សាវតារមហាបរោះខ្មែរបានបញ្ជាក់ថាឆ្នាំ1638ព្រះរាមាធិបតីពញានូបានទ្រង់ទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាណាមក្រុងវេបានខ្ចីដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល5ឆ្នាំនោះមកវិញប៉ុន្តែត្រូវព្រះអង្គចៅក្សត្រីបុត្រីស្ដេចយួនជាអតីតអគ្គមហេសីព្រះជេជាស្ដាដែលពេលនោះបានឡើងងារជាព្រះទាវធីតាមហារាជនីយកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់សូមអង្វរខ្ចីដីបន្តទៅមុខមួយរយៈទៀតសិនព្រះរាមាធិបតីពញានូសោយរាជ្យដល់ឆ្នាំ1639ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅឯអធិធិធរបស់ព្រះអង្គត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រឹងលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសប្តាហ៍ថ្ងៃនេះដែររាជព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ឆ្នាំ1639ដល់ឆ្នាំ1641ក្រោយពីព្រះរាមាធិបតីពញានូជាអនុជបង្កើតរបស់ព្រះរាជសម្ភារប្រឈួនហើយសុគតទៅព្រះឧទ័យជាមាព្រមទាំងនាម៉ឺនសពមុខមន្ត្រីក៏លើកព្រះអង្គនុនដែលជាព្រះរាជបុត្រច្បងរបស់ព្រះឧទ័យមហាឧបយោរាជឲ្យឡើងសោយរាជស្នងព្រះជិទ្ថាអាយកោមួយបងជីដូនមួយនៅរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះបទុមបរមរាជាធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាអង្គនុនទី1ព្រះបទុមរាជាអង្គនុននេះទ្រង់លើកក្សត្រីទេពបញ្ជរជាព្រះរាជបុត្រីព្រះជ័យជាស្ដាឬជ័យជាថាទី2ដែលត្រូវជាអនុជរួមបិតានិងព្រះរាជសម្ភារព្រមទាំងព្រះអង្គនូនិងព្រះអង្គច័ន្ទជាអគ្គមហេសីដោយថ្វាយព្រះនាមជាព្រះវរក្សត្រីស្រីចក្រពតរាជហើយទ្រង់មានបុត្រមួយព្រះអង្គព្រះនាមជ័យជាតិប៉ុន្តែព្រះបទុមរាជាព្រះអង្គនុនបុត្ររបស់ព្រះឧទ័យមហាឧបយោរាជនេះសោយរាជមិនបានយូរប៉ុន្មានឡើយព្រោះព្រះពញាច័ន្ទដែលជាប្អូនបង្កើតរបស់ព្រះរាជសម្ភារពញាតោនិងព្រះរាមាធិបតីពញានូនោះទ្រង់អអន់ព្រះទ័យហើយនឹកគិតថារាជសម្បត្តិនេះត្រូវតែបានមកព្រះអង្គដែលជាក្រសែខាងក្សត្រសោយរាជមិនត្រូវបានទៅព្រះអង្គនុនជាខ្សែឧបយោរាជឡើយគិតដូច្នោះហើយចៅពញាច័ន្ទក៏បញ្ចុះបញ្ចូលមេទ័ពជំនិតរបស់ព្រះអង្គ4នាក់ដែលសុទ្ធតែធ្លាប់មានថ្វីដៃក្នុងសង្គ្រាមបង្ក្រាបអ្នកសិលបល្ល័ង្កពេជ្របល្ល័ង្ករតពីរាជមុននោះឲ្យចែកផ្លូវគ្នានាំសេនាទាហានចូលវាយលុកទាំងព្រះមហាឧបយោរាជព្រះឧទ័យនិងព្រះបទុមរាជាអង្គនុនជាស្ដេចសោយរាជក្នុងអត្រាស្ងាត់ព្រមគ្នាទីបំផុតចៅពញាច័ន្ទក៏ធ្វើគុតព្រះឧទ័យជាមានិងព្រះបរមរាជាអង្គនុនបានតាមបំណងមែនព្រះអធិធិធរបស់ក្សត្រទាំងពីរគឺព្រះឧទ័យនិងព្រះបទុមរាជាអង្គនុននេះក្រោយមកត្រូវគេបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរចំណែកខាងព្រះរាជបុត្រា3ព្រះអង្គទៀតរបស់ព្រះមហាឧបយោរាជឧទ័យនោះគឺព្រះអង្គអឹមបានរត់ទៅជ្រកជាមួយព្រះមាតាព្រះអង្គច័ន្ទដែលបានធ្វើគុតព្រះបិតារបស់ខ្លួនឯព្រះពញាសូរនិងពញាតន់ទ្រង់យាងដោះព្រះអង្គទៅពួនជាមួយព្រះទាវធីតាមហារាជនីអង្គជើព្រះបទុមរាជាអង្គនុននេះទ្រង់សោយរាជពីឆ្នាំ1639ហើយទ្រង់សោយទីវង្គតនៅឆ្នាំ1641នៃគ្រិស្តសករាជនៅរាជធានីឧដុង្គមានជ័យលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបាទរាមាធិបតីពញានូនិងព្រះបទុមរាជាអង្គនុននៅសប្តាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីម
សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យព្រះបរមរាជាអង្គសូរនិងព្រះបទុមរាជាស្រីជ័យជេតព្រះបរមរាជាអង្គសូរក្រោយពីបាននាំទ័ពសម្ព័ន្ធមិត្តយួនរបស់ខ្លួនវាឈ្នះព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមដែលជាព្រះរាមជីដូនមួយហើយយួនចាប់បានព្រះអង្គច័ន្ទដាក់ទ្រូងដែកនាំយកទៅស្រុកយួនទីបំផុតយួនដែលជាមិត្តបានក្លាយជាសត្រូវវិញហើយត្រូវបានវាយបណ្ដេញទៅស្រុកអស់ទៀតព្រះអង្គសូរដែលជាបុត្របន្ទាប់របស់ព្រះឧទ័យបានឡើងគ្រងរាជសម្បត្តិនៅក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្គការព្រះបរមរាជាធិរាជរាមាធិបតីព្រះបរមរាជាអង្គសូរនេះទ្រង់លើកព្រះអង្គលេក្សត្រីជាអនុជរួមព្រះបិតាធ្វើជាព្រះរាជអគ្គមហេសីថ្វាយព្រះនាមថាសម្ដេចព្រះភគវតីព្រះចោមក្សត្រីព្រះអង្គទ្រង់អភិសេកព្រះឧទ័យសូរវង្សអង្គតន់ជាព្រះអនុជជាសម្ដេចមហាឧបយោរាជឯកសារខ្លះបាននិយាយថានៅដើមរជ្ជកាលរបស់ព្រះអង្គមានការបះបោររបស់ពួកចាមជ្វានៅខេត្តត្បូងឃ្មុំតែការបះបោរនេះត្រូវទ័ពព្រះរាជាលើកទៅវាយខ្ចាត់ខ្ចាយអស់មេបះបោររត់ទៅខេត្តសៀមរាបរួចឆ្លងចូលទៅប្រទេសសៀមដោយមានស្ម័គ្របកពួក2224នាក់ទៅជាមួយផងប៉ុន្តែឯកសារមហាបុរសខ្មែរបានរៀបរាប់ថានៅក្នុងរាជរបស់ព្រះអង្គមានការបះបោរមួយយ៉ាងធំបានកើតឡើងដែលដឹកនាំដោយមនុស្សម្នាក់នៅភ្នំជីពិតក្នុងខេត្តដងវែកដែលបានតាំងខ្លួនជាស្ដេចឈ្មោះបារែនរាជដែលប្រុងវាយដណ្ដើមរាជសម្បត្តិតែត្រូវព្រះបរមរាជាអង្គសូរបញ្ជាឲ្យលើកទ័ពទៅវាយកំចាត់បានហើយចាប់បានទាំងខ្លួនបារែននោះមកប្រឹក្សាទោសប្រហារជីវិតបង់នៅត្រើយខាងជើងស្ទឹងក្រាំងពន្លៃក្នុងខេត្តលង្វែកនោះថែមទៀតផងព្រះបរមរាជាអង្គសូរទ្រង់សពព្រះទ័យលើកព្រះស្រីជ័យជេតដែលជាបុត្រារបស់ព្រះបរមរាជាអង្គនុនជាព្រះរាមរបស់ព្រះអង្គដែលត្រូវធ្វើគុតដោយព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមជាមួយនឹងព្រះឧទ័យបិតាព្រះអង្គនោះឲ្យឡើងជាព្រះរាជបុត្រសុនេសាគឺកូនប្រសាដោយបានផ្សំផ្គុំព្រះរាជបុត្រីព្រះអង្គព្រះនាមព្រះអង្គស្រីធីតាជាព្រះមហេសីផងប៉ុន្តែមិនយូរប៉ុន្មានព្រះស្រីជ័យជេតដែលត្រូវជាក្មួយផងនិងត្រូវជាកូនប្រសាផងនេះដោយក្តីលោភលន់បានបញ្ចុះបញ្ចូលរាជជាស្ម័គ្របកពួករបស់ខ្លួនបានមួយចំនួនយប់នោះព្រះស្រីជ័យជេតបាននាំពួកបរិវារ150នាក់ដែលមានកាន់អាវុធគ្រប់ដៃលបលុកធ្វើគុតព្រះបរមរាជាអង្គសូរដែលត្រូវជាឪពុកមាផងនិងជាឪពុកក្មេកផងនោះសុគតទៅឯព្រះឧទ័យសូរវង្សអង្គតន់ជាអនុជរបស់ព្រះបរមរាជាអង្គសូរទ្រង់នាំព្រះអង្គនុនបុត្រាព្រះអង្គអ៊ឹមដែលចូលខាងព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមហើយសុគតក្នុងសង្គ្រាមពីលើកមុននោះភៀសទៅស្រុកយួនក្នុងពេលជប់នោះទៅព្រះបរមរាជាអង្គសូរទ្រង់ឡើងសោយរាជ្យនៅឆ្នាំ1658ឬ1659ហើយត្រូវសុគតដោយការលបធ្វើគុតរបស់ព្រះស្រីជ័យជេតជាកូនប្រសានៅឆ្នាំ1572នៃគ្រិស្តសករាជនៅរាជធានីឧដុង្គព្រះអធិធិធរបស់ព្រះអង្គត្រូវបានបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរព្រះបទុមរាជាស្រីជ័យជេតក្រោយពីបានលុកធ្វើគុតព្រះសក្សុរោគឺបិតាក្មេកព្រះបាទបរមរាជាអង្គសូររួចហើយព្រះស្រីជ័យជេតដែលជាបុត្ររបស់ព្រះអង្គនុននិងជាចៅព្រះឧទ័យក៏ទ្រង់ឡើងគ្រងរាជនៅរាជធានីឧដុង្គដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជាអង្គការព្រះបទុមរាជាធិរាជបរមបរពិតដែលប្រវត្តិវិទូខ្លះនិយមហៅថាជ័យជេដ្ឋាទី3ព្រះបទុមរាជាស្រីជ័យជេតនេះជាស្ដេចខិលខូចមិនប្រកបដោយសិលធម៌ឡើយក្រោយពីធ្វើគុតបិតាក្មេកដណ្ដើមរាជបានហើយព្រះអង្គទ្រង់លើកសម្ដេចព្រះភគវតីព្រះចោមក្សត្រីដែលជាអតីតមហេសីរបស់បិតាក្មេកនោះឲ្យឡើងជាអគ្គមហេសីស្ដាំរបស់ព្រះអង្គទាំងបង្ខំទ្រង់តែងតាំងព្រះអង្គស្រីធីតានោះ
ជាអគ្គមហេសីឆ្វេងសម្ដេចព្រះភក្ត្រវតីព្រះចោមក្សត្រីដែលត្រូវជាម្ដាយមីងហើយត្រូវព្រះបទុមរាជាស្រីជ័យជាតិលើកជាព្រះអគ្គមហេសីស្ដាំនេះទ្រង់តូចត្រេះណាស់ក៏ទ្រង់បានលបតាក់ទងគិតគូរជាមួយពួកចាមជ្វាដែលជាខ្ញុំរាជការសល់ពីរាជព្រះរាមាធិបតីអង្គច័ន្ទអ៊ីប្រាហ៊ីមនោះបានយល់ព្រមចុះចូលនឹងព្រះនាងជាច្រើនអ្នកក្រោយមកព្រះភក្ត្រវតីព្រះចោមក្សត្រីទ្រង់ខ្លែងធ្វើជាអាពាធជាទម្ងន់ហើយទ្រង់បានសុំឲ្យពួកចាមជ្វាចូលមកថែជំងឺព្រះនាងក្នុងព្រះបរមរាជវាំងព្រះបទុមរាជាស្រីជ័យជាតិមិនយល់ពីកិច្ចកលនេះទ្រង់អនុញ្ញាតតាមការស្នើសុំទីបំផុតព្រះភក្ត្រវតីបានបញ្ជាឲ្យពួកចាមជ្វាទាំងនោះលបលុកធ្វើគុតព្រះបទុមរាជាស្រីជ័យជាតិសុគតទៅព្រះរាជាអង្គនេះទ្រង់សោយរាជបានតែ5ខែប៉ុណ្ណោះក៏ទ្រង់សុគតដោយអាវុធនៅក្នុងព្រះរាជវាំងឧដុង្គមានជ័យហើយអធិធិធរបស់ព្រះអង្គក៏ត្រូវបានគេនាំទៅបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យនោះដែរលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបរមរាជាអង្គសូរនិងព្រះបទុមរាជាស្រីជ័យជាតិនៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះកែវ៉ាអង្គជីសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនាសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជសម្ដេចព្រះកែវ៉ាអង្គជីឆ្នាំ1573ដល់ឆ្នាំ1675ក្រោយពីពេលដែលសម្ដេចព្រះភក្ត្រវតីព្រះចោមក្សត្រីអតីតអគ្គមហេសីរបស់ព្រះបរមរាជាពញាសូរបញ្ជាពួកចាមជ្វាឲ្យលបលុកធ្វើគុតព្រះបទុមរាជាស្រីជ័យជាតិបានហើយពួកព្រាហ្មណ៍បរោហិតនាម៉ឺនសពមុខមន្ត្រីរាជាគណៈសង្ឃព្រះរាជវង្សានុវង្សក៏បានថ្វាយរាជសម្បត្តិទៅព្រះអង្គជីដែលជាព្រះរាជបុត្រច្បងរបស់ព្រះបរមរាជាពញាសូរឲ្យឡើងសោយរាជនៅក្រុងឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះកែវ៉ាអង្គជីចំណែកខាងព្រះមហាឧបយោរាជអង្គតន់ជាព្រះបិតុលានិងព្រះអង្គនុនដែលត្រូវជាប្អូនជីដូនមួយនឹងព្រះអង្គដែលបានភៀសខ្លួនទៅប្រទេសយួនក្នុងពេលដែលព្រះស្រីជ័យជាតិធ្វើគុតដណ្ដើមរាជពីព្រះបរមរាជាពញាសូរជាបិតាព្រះអង្គនោះបានសុំទ័ពពីព្រះរាជាយួនដើម្បីមកវាយព្រះស្រីជ័យជាតិសងសឹកវិញព្រះចៅយួនអាណាមកុកក៏យល់ព្រមបញ្ជូនទ័ព 10000 នាក់មកវាយប្រទេសខ្មែរតាមការស្នើសុំបើតាមឯកសារខ្លះបានបញ្ជាក់ថាគឺដោយសារព្រះអង្គតន់និងព្រះអង្គនុនជាមានឹងក្មួយដែលបានទៅពឹងយួនហើយបោះទីតាំងនៅព្រៃនគរនេះហើយដែលនាំឲ្យយួនចេះតែនាំគ្នាទុនត្រៀនចូលមកកាន់តែច្រើនឡើងនៅដែនដីប្រទេសខ្មែរភាគខាងក្រោមនោះពេលនាំទ័ពយួនមកដល់ប្រទេសខ្មែរហើយទើបព្រះមហាឧបយោរាជអង្គតន់ដឹងថាព្រះបទុមរាជាស្រីជ័យជាតិជាស្ដេចជ្រែករាជនោះត្រូវសុគតដោយស្នាដៃពួកចាមជ្វារួចទៅហើយឯខាងសម្ដេចព្រះកែវ៉ាអង្គជីដែលទើបនឹងឡើងសោយរាជវិញនោះមិនបានដឹងថាព្រះបិតុលាមានបំណងប៉ងសងសឹកឲ្យព្រះបិតាព្រះអង្គឡើយពេលបានជ្រាបថាមហាឧបយោរាជអង្គតន់ជាព្រះបិតុលានិងព្រះអង្គនុនជាប្អូនជីដូនមួយនាំទ័ពយួនចូលមកស្រុកខ្មែរដូច្នោះទ្រង់គិតថាប្រកាសជាមកច្បាំងដណ្ដើមរាជព្រះអង្គក៏ទ្រង់បានកេណ្ឌទ័ពរាយកម្លាំងចាំទទួលធ្វើសង្គ្រាមរួចជាស្រេចដោយមិនបានយល់បំណងពិតប្រាកដទាំងសងខាងនិងដោយសារមានការសង្ស័យរវាងគ្នានឹងគ្នាមហាឧបយោរាជអង្គតន់ជាឪពុកមាបានក្លាយទៅជាសត្រូវស្លាប់រស់របស់ព្រះអង្គជីជាក្មួយ
ហើយសង្គ្រាមដ៏ធំមួយបានកើតឡើងរវាងម្ខាងខ្មែរនិងម្ខាងទៀតដោយមានអន្តរាគមន៍ទ័ពយួនជាដំបូងទ័ពទាំងពីរនេះបានប៉ះទង្គិចច្បាំងគ្នានៅភ្នំពេញមិនចាញ់មិនឈ្នះប៉ុន្តែទីបំផុតទ័ពខ្មែរយួនរបស់មហាឧបយោរាជអង្គតន់វាយបំបែកបន្ទាយភ្នំពេញហើយធ្វើដំណើរជំរុលទៅវាយបន្ទាយឧដុង្គមានជ័យទៀតក្នុងដំណើរនេះមហាឧបយោរាជអង្គតន់ទ្រង់អាពាតជាទម្ងន់ដោយអហិវេទរោគគឺរោគខ្យល់ឬអាសន្នរោគទ្រង់ផ្ដាំនឹងមេទ័ពយួនឲ្យខំវាយដណ្ដើមរាជសម្បត្តិយកមកថ្វាយព្រះអង្គនុនជាក្មួយរបស់ព្រះអង្គដែលត្រូវជាព្រះរាជបុត្រព្រះអង្គអ៊ឹមដែលទ្រង់បានសោយទីវង្គតក្នុងសង្គ្រាមកាលរាជព្រះអង្គច័ន្ទអ៊ីប្រាហ៊ីមនោះឲ្យបានទ្រង់ផ្ដាំរួចក៏សុគតទៅចំណែកខាងសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជវិញកាលបើជ្រាបថាទ័ពខ្មែរយួនរបស់ព្រះមហាឧបយោរាជជំរុលមកដល់ឧដុង្គហើយព្រះអង្គក៏ទ្រង់ចាត់ទ័ពឲ្យទៅវាយកំចាត់បានដោយជោគជ័យទ័ពខ្មែរយួនក៏ដកថយហើយមកបោះទីតាំងនៅខេត្តស្រីសឈរកាលនោះប្រទេសខ្មែរត្រូវចែកជាពីរគឺខាងលិចទន្លេមេគង្គត្រូវស្ថិតក្រោមអំណាចរបស់សម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចសោយរាជនិងត្រូវខាងកើតស្ថិតក្រោមការត្រួតត្រារបស់ព្រះអង្គនុនជាប្អូនជីដូនមួយរបស់ព្រះអង្គដែលមានយួនគាំទ្រហើយដែលមន្ត្រីផ្នែកខាងកើតថ្វាយព្រះនាមថាសម្ដេចព្រះបទុមរាជាមហាឧបយោរាជមិនយូរប៉ុន្មានឧបយោរាជថ្មីនេះបានចម្លងទ័ពខ្មែរយួនមកបោះនៅកោះស្លាកែតខេត្តគៀនស្វាយត្រៀមច្បាំងនឹងទ័ពត្រើយខាងលិចសម្ដេចព្រះកែវ៉ាអង្គជីជាស្ដេចផែនដីជ្រាបដូច្នោះក៏ចាត់ឲ្យព្រះអង្គស៊ូជាព្រះអនុជកាន់ទ័ពនៅរក្សាការពារព្រះរាជវាំងឧដុង្គចំណែកព្រះអង្គទ្រង់ព្រះរាជដំណើរទៅកេណ្ឌទ័ពនៅខេត្តសំរោងទងដោយទ្រង់គង់ប្រដាប់នៅស្រុកកណ្ដាល5ដំឡឹងក្នុងខេត្តសំរោងទងនោះប៉ុន្តែមិនយូរប៉ុន្មានព្រះអង្គក៏ទ្រង់អាពាតដោយអហិវេទរោគខ្យល់ឬអាសន្នរោគសុគតនៅស្រុក5ដំឡឹងនោះទៅទុកកិច្ចការសង្គ្រាមនោះឲ្យព្រះអនុជគឺព្រះជ័យជេដ្ឋាអង្គស៊ូជាអ្នកធ្វើបន្តទៅទៀតព្រះអង្គស៊ូក៏ទ្រង់លើកទ័ពពីឧដុង្គទៅវាយកំចាត់ទ័ពមហាឧបយោរាជដែលបោះនៅកោះស្លាកែតឲ្យទទួលបរាជ័យយ៉ាងដំណំហើយមហាឧបយោរាជក៏នាំព្រះញាតិនិងបណ្ដាជាខ្ញុំទាំងប៉ុន្មានយាងភៀសទៅស្រុកយួនអាណាមកុកម្ដងទៀតសម្ដេចព្រះកែវ៉ាអង្គជីទ្រង់ឡើងសោយរាជនៅរាជធានីឧដុង្គឆ្នាំ1673ហើយទ្រង់សោយទីវង្គតដោយអហិវេទរោគនៅស្រុក5ដំឡឹងខេត្តសំរោងទងក្នុងឆ្នាំ1675នៃគ្រិស្តសករាជលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជ្យសម្ដេចព្រះកែវ៉ាអង្គជីនៅសប្ដាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់ការរៀបរាប់អំពីព្រះជ័យជាស្ដាអង្គស៊ូសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ